ជំរាបសួរបងប្អូនខ្មែរទាំងអស់គ្នាអឺនាងខ្ញុំបម្រើការងារនៅមជ្ឈមណ្ឌលការគ្រប់គ្រងជនបរទេសនៅតំបន់អ៊ូសានផ្នែកខាងបកប្រែនិងប្រឹក្សាយោបល់ផ្នែកខាងភាសាខ្មែរជាមួយនឹងបងប្អូនខ្មែរទាំងអស់នៅក្នុងទីរួមខេត្តក្នុងតំបន់អ៊ូសានទាំងអស់មជ្ឈមណ្ឌលគ្រប់គ្រងជនបរទេសរបស់យើងខ្ញុំមានការប្រឹក្សានិងបទពិសោធន៍ជាមួយនឹងជនបរទេសទាំងអស់ដែលរស់នៅក្នុងតំបន់អ៊ូសានហើយមជ្ឈមណ្ឌលយើងខ្ញុំប្រៀបបានដូចជាអង្គការមួយដែលតែងតែជួយដោះស្រាយនៅការលំបាកផ្សេងផ្សេងនិងផ្ដល់ជួយជំនួយដល់ផ្សេងផ្សេងដល់ជនបរទេសនិងជួយដោះស្រាយដល់កង្វល់ក្នុងវិស័យផ្សេងផ្សេងដូចជាផលវិបាករវាងអាពាហ៍ពិពាហ៍ច្បាប់ពលកម្មការងារសិទ្ធិមនុស្សនិងការស្នាក់នៅជាដើមបងប្អូនអាចពិគ្រោះភាសាជាមួយនឹងផ្ទាល់ជាមួយនឹងខ្ញុំជាមួយនឹងជនជាតិផ្សេងផ្សេងដូចជាបងប្អូនដែលត្រូវការជាមួយនឹងមជ្ឈមណ្ឌលរបស់ខ្ញុំមានទំនាក់ទំនងខាងផ្នែកក្រសួងការងារនិងសាលាក្រុងជាដើមជាចាំបាច់នៅពេលដែលបងប្អូនមានបញ្ហាឬក៏មានផលវិបាកផ្សេងៗដែលបងប្អូនមិនអាចដោះស្រាយរាល់បញ្ហាទាំងអស់នោះបានចំពោះនាងខ្ញុំផ្ទាល់រីករាយនឹងស្វាគមន៍គ្រប់ពេលនៅពេលដែលបងប្អូនត្រូវការនាងខ្ញុំជួយមិនថាទាំងជនបរទេសដែលមានមកពីបណ្ដាប្រទេសផ្សេងៗជាការផ្លាស់ប្ដូរផ្សេងផ្សេងក៏ដោយហើយវិជ្ជមណ្ឌលនាងខ្ញុំនឹងកំពុងតែមានការសិក្សាអប់រំភាសាកូរ៉េដើម្បីធ្វើឲ្យការរស់នៅកាន់តែងាយនិងស្រួលទំនាក់ទំនងរវាងពលករពលការិនីនិងនិស្សិតបរទេសដែលរស់នៅក្នុងតំបន់អ៊ូលសានទាំងអស់ហើយយ៉ាងណាមិញមជ្ឈមណ្ឌលយើងខ្ញុំក៏ជាកន្លែងមួយដែលនឹងក្លាយជាកន្លែងសម្រាប់ការពារដ៏កក់ក្ដៅនិងមានសុវត្ថិភាពសម្រាប់ស្ត្រីអន្តោប្រវេសន៍និងរៀបការផងដែរជួបគ្នានៅមជ្ឈមណ្ឌលគាំពារជនបរទេសនៅក្នុងតំបន់អ៊ូលសាន Waycook In Jimin Jiwon Center